ភពផែនដីកាន់កម្ដៅមិនឈប់ឈរបង្កស្ថានភាពក្នុងភពផែនដីមិនប្រក្រតីបង្កគ្រោះមិនឈប់ទាំងតកនៅពោខាងត្បូងធ្វើការរលីយ៉ាងលឿនបង្កទឹកទឹកសមុទ្រកាន់ឡើងក្នុងកម្រិតគ្រោះថ្នាក់មានកោះជាច្រើនត្រូវលិចបាត់កម្រៀងកំហែងដល់ទីក្រុងជាច្រើនដែលនៅក្បែរសមុទ្រក្នុងភពផែនដីបំរែបំរួលស្ថានភាពបង្កតំបន់មួយចំនួនមានកន្លែងខ្លះទឹកភ្លៀងច្រើនជ្រុលបង្កមានគ្រោះទឹកចំនួនធ្ងន់ធ្ងររាយមានកន្លែងខ្លះបែរជាមានគ្រោះរាំងស្ងួតមានភ្លៀងកសិផលត្រូវកាត់បន្ថយតម្លៃកសិផលកសិកម្មកើនខ្ពស់ទន្លេទឹកកកនៅលើភ្នំខ្ពស់នៃភពផែនដីទាំងមូលរលីយ៉ាងលឿនបង្កតំបន់នៅខាងក្រោមនៃខ្សែទឹកខូមានគ្រោះទឹកចំនួនធ្ងន់ធ្ងរតែថ្ងៃអនាគតក្រោយពីទន្លេទឹកករលីអស់បង្កតំបន់ជាច្រើនខ្វះប្រព័ន្ធទឹកស្អាតគម្រៀងកំហែងដល់អាយុជីវិតមនុស្សរាប់កោតនាក់ជីវិតនៅក្នុងសមុទ្រនៃភពផែនដីមានការប្រែប្រួលទឹកសមុទ្រជារៀងរាល់ឆ្នាំប្រែជាជូរជីវិតជាច្រើននៅលើភពផែនដីខិតទៅរកសេចក្តីវិនាសថានណាមនៅឯកទេសទូទាំងពិភពលោកបានព្រមានដល់មនុស្សលោកប្រញាប់ដោះស្រាយបញ្ហាបំរែបំរួលកម្ដៅលើភពផែនដីថ្នាក់ណែដោះស្រាយគ្រោះអាសន្នដើម្បីឲ្យមនុស្សលោករស់នៅលើភពផែនដីបន្តជីវិតបន្តទៀតតាមផ្នែកសំខាន់នៃឧស្ម័នផ្ទះកញ្ចក់រាប់បញ្ចូលទាំងឧស្ម័នកាបូនិកមេតាននិងចំហាយទឹកធាតុឧស្ម័នទាំង3នេះរីឯធាតុឧស្ម័នផ្សេងទៀតរាប់បញ្ចូលទាំងឧស្ម័នអាម៉ូញ៉ាឌីអាសូតម៉ូណូអុកស៊ីតនិងអ៊ីដ្រូសែនសុលហ្វូរបើផ្អែកតាមឧស្ម័នកាបូនិកកម្រិតបទដ្ឋានកម្ដៅនៃវិទ្យុសកម្មឧស្ម័នដែលស្រូបចូលមេតានគឺមានកម្រិត25ដងនៃឧស្ម័នកាបូនិកឌីអាសូតម៉ូណូអុកស៊ីតគឺមានកម្រិត296ដងនៃឧស្ម័នកាបូនិកភាពពិសេសមួយទៀតនៃឧស្ម័នផ្ទះកញ្ចក់គឺពួកវានៅក្នុងបរិយាកាសអាយុកាលដែលស្ថិតនៅមានរយៈពេលវែងអាយុកាលរបស់ឧស្ម័នកាបូនិកគឺចាប់ពី50ឆ្នាំទៅដល់200ឆ្នាំមេតានគឺពី12ឆ្នាំដល់17ឆ្នាំឌីអាសូតម៉ូណូអុកស៊ីតគឺ120ឆ្នាំរបបចិញ្ចឹមសត្វគឺជាប្រភពដ៏ធំបំផុតនៃឧស្ម័នផ្ទះកញ្ចក់ចំណុះសរុបនៃឧស្ម័នកាបូនិកដែលបញ្ចេញទូទាំងពិភពលោករបបចិញ្ចឹមសត្វឈរលើ 18% លើសរថយន្តនាវាយន្តហោះឧបករណ៍ចរាចរណ៍ផ្សេងៗចំនួនសរុបដែលបញ្ចេញមកមុខរបបចិញ្ចឹមសត្វក៏បញ្ចេញមេតាន 37% ទូទាំងពិភពលោកមេតានគឺជាអ្វីដែលមនុស្សយល់ឃើញថាគឺជាប្រភពដ៏ធំតែមួយគត់ដែលធ្វើឲ្យកខ្វក់ប្រភពដើមអ្នកវិទ្យាសាស្ត្រចង្អុលបង្ហាញថាមុខរបបចិញ្ចឹមសត្វដែលបានបញ្ចេញឧស្ម័នកាបូនិកលើមនុស្ស 65% ក្នុងនោះមួយចំនួនធំមកពីលើមុខរបស់សត្វហើយនេះរបបចិញ្ចឹមសត្វគឺជាប្រភពដើមរបស់មនុស្សជាតិដែលបានបញ្ចេញឧស្ម័នផ្ទះកញ្ចក់ធំជាងគេអ្នកអតនុយមវិទ្យាទូទាំងពិភពលោកមជ្ឈមណ្ឌលអវកាសសហរដ្ឋអាមេរិកនាយកមន្ត្រីស្រាវជ្រាវអវកាសកើតាទ័របណ្ឌិត Just Hansen គឺជាអ្នកទី1លើកឡើងពីប្រធានបទបំរែបំរួលស្ថានភាពក្នុងភពផែនដីបង្ហាញពីសកម្មភាពរបស់ដែលបង្កឲ្យមានបំរែបំរួលស្ថានភាពក្នុងភពផែនដីអ្នកនរគ្នាអាចធ្វើការងារបានច្រើនមកកាត់បន្ថយការបញ្ចេញឧស្ម័នប្រសិនបើអ្នកហូបនៅបន្លែផ្លែឈើមិនហូបសាច់ធាតុវាមានប្រយោជន៍ជាងធ្វើអ្វីៗទាំងអស់សាច់ធាតុបានបញ្ចេញឧស្ម័នផ្ទះកញ្ចក់ជាច្រើនការផលិតសាច់ក៏ប្រើនៅថាមពលជាច្រើនដូច្នេះហើយទង្វើរបស់មនុស្សម្នាក់ប្រហែលជាត្រូវហូបបួសគឺជារឿងដ៏ល្អបំផុតដែលអ្នកអាចធ្វើបានទូទាំងពិភពលោកប្រភពដែលបញ្ចេញមេតានដ៏ធំបំផុតគឺមុខរបរចិញ្ចឹមសត្វពីព្រោះពពួកសត្វទំពាអៀងឆ្លងកាត់ការត្អើកនិងផោមអាចបញ្ចេញនៅមេតាននៅឆ្នាំ1977នៅទូទាំងពិភពលោកទាំងមូលមានគោ 1.3 ពាន់លានក្បាលក្នុងមួយឆ្នាំបង្កើតមេតាន 1,000 លានតោនចំនួននេះដល់ពេលបច្ចុប្បន្ននៅតែកំពុងបន្តកើនឡើងដូច្នេះមុខរបរចិញ្ចឹមសត្វចំពោះបរិស្ថានបង្កមានផលប៉ះពាល់យ៉ាងធំយ៉ាងទៀតដោយសារសេចក្តីត្រូវការសាច់ទូទាំងពិភពលោកខ្ពស់នៅក្នុង50ឆ្នាំកន្លងទៅបានកើនឡើង5ដងដល់ពេលបច្ចុប្បន្ននេះក៏គ្មានតម្រុយណាបង្ហាញថាកាត់បន្ថយអន្តររដ្ឋាភិបាលប្រធានគំផ្នែកបំរែបំរួលអាកាសធាតុបណ្ឌិតផាសជូរីក្នុងខែកក្កដាឆ្នាំ2008ពេលថ្លែងសន្ទរកថាស្ដីពីការកាត់បន្ថយអាហារសាច់ដែលនាំមានបំរែបំរួលសេដ្ឋកិច្ចក្នុងពិភពលោកបាននិយាយដល់ចំណុចមួយនេះប្រសិនបើពួកយើងយកចិត្តទុកដាក់ទៅលើការបញ្ចេញបរិមាណមេតានក្នុងរបបកសិកម្មធាតុពិតវាមកពីរបបចិញ្ចឹមសត្វរបបចិញ្ចឹមសត្វបញ្ចេញបរិមាណមេតាន 80% លើសរបបកសិកម្ម
បើប្រៀបទៅនឹងឧស្ម័នផ្ទះកញ្ចក់បរិមាណបញ្ចេញសរុបគឺ 18% ដូចនេះដែលបានបង្ហាញខ្ញុំប្រានោះគឺឯកសារដែលផ្ដល់ដោយអង្គការស្បៀងអាហារពិភពលោកអ្នកទាំងអស់គ្នាសុទ្ធតែដឹងហើយថាខ្ញុំថ្ងៃនេះនៅទីនេះក្រោយពីថ្លែងសន្យាកថារួចខ្ញុំក៏ទទួលបានមួយចំនួនខ្ញុំគោរពនៅម្ចាស់អ៊ីមែលពួកគេថា 18% ទៀតពេកហើយការប៉ាន់ស្មាននេះទៀតពេកជាតិពិតគឺខ្ពស់ជាងនេះទៅទៀតដូច្នេះហើយនៅរស់សម្ដៅដល់បានរាយការណ៍ទាំងនេះអតិពលមេតានចំពោះបម្រែបម្រួលសីតុណ្ហភាពគឺលើឧស្ម័នកាបូនិក25ដងប៉ុន្តែនៅពេលដែលមេតានធ្វើចរន្តបរិយាកាសអតិពលបម្រែបម្រួលរបស់វាគឺ72ដងអតិពលរបស់វាគឺពិតជាធំមែនជួយយើងចាំបាច់ត្រូវតែដោះស្រាយបញ្ហាឧស្ម័នកាបូនិកប៉ុន្តែនៅក្នុងអំឡុងពេល20ឆ្នាំចង់កែប្រែបរិយាកាសគឺត្រូវបន្ថយឧស្ម័នផ្ទះកញ្ចក់ដែលមានអាយុស្ថិតក្នុងបរិយាកាសរយៈពេលខ្លីនៅក្នុងនោះសំខាន់បំផុតគឺមេតានឧស្ម័នដែលមានបញ្ចេញក្នុងរយៈពេល20ឆ្នាំនេះឧស្ម័នកាបូនិក 40% ដែលបង្កមឲ្យមានបម្រែបម្រួលសីតុណ្ហភាពរីឯ 60% ទៀតគឺមកពីឧស្ម័នដែលមានរយៈពេលខ្លីក្នុងបរិយាកាសសំខាន់បំផុតគឺមេតានលោកបណ្ឌិតខំបេតជាអ្នកសាស្ត្រាចារ្យដែលមានឈ្មោះល្បីក៏ជាអ្នកលួចសិភៅដាច់បំផុតលើឆាកអន្តរជាតិជាអ្នកនិពន្ធសិភៅអាហារសង្គ្រោះជីវិតគាត់និយាយថាមុខរបរចិញ្ចឹមសត្វចាត់ទៅពលយ៉ាងខ្លាំងដល់បម្រែបម្រួលសីតុណ្ហភាពខ្ញុំថ្មីថ្មីនេះទើបទទួលបានព័ត៌មានខ្លះចំនួនលេខថ្មីទើបតែចេញថ្មីថ្មីនេះយ៉ាងហោចណាស់ពាក់កណ្ដាលគឺជាឧស្ម័នផ្ទះកញ្ចក់មិនមែន 15% ឬ 20% ឡើយគឺយ៉ាងហោចណាស់ពាក់កណ្ដាលនៃឧស្ម័នផ្ទះកញ្ចក់សុទ្ធតែមកពីមុខរបរចិញ្ចឹមសត្វមុខរបរចិញ្ចឹមសត្វវានាំមកនៅភាពប្រែប្រួលតាមពិតទៅបើប្រៀបធៀបការបង្ការឧស្ម័នកាបូនិកវារិតតែមានប្រសិទ្ធភាពពីព្រោះឧស្ម័នកាបូនិកក្នុងបរិយាកាសមានអាយុកាលយូរគឺចាប់ពី50ដល់200ឆ្នាំថ្ងៃនេះទោះបីជាពួកយើងបញ្ឈប់បញ្ចេញឧស្ម័នកាបូនិកពួកយើងយ៉ាងហោចណាស់ក៏ត្រូវការ50ដល់200ឆ្នាំក្រោយទើបអាចមើលឃើញលទ្ធផលមានការស្តែងចេញឲ្យឃើញប៉ុន្តែមេតានមានភាពខុសគ្នាអាយុកាលរបស់មេតានមាន15ឆ្នាំដូច្នេះពួកយើងថ្ងៃនេះប្រសិនបើអាចបន្ថយការបញ្ចេញវាតែមួយចំនួនពួកយើងអាចមើលឃើញលទ្ធផលវាស្ដែងចេញដូច្នេះហើយប្រសិទ្ធភាពវាលឿនគឺដល់ត្រង់មុខរបរចិញ្ចឹមសត្វប្រាប់ប្រាស់នៅប្រភពទឹកជាច្រើនមុខរបរចិញ្ចឹមសត្វក៏ជាមេខ្លាំងធ្វើការបំផ្លាញកខ្វក់ផ្ទៃដីនិងប្រភពទឹកឥឡូវនេះរបរចិញ្ចឹមសត្វបានប្រាប់ប្រាស់ផ្ទៃដី 30% នៃផែនដីយ៉ាងទៀតមានផ្ទៃដីនិងប្រភពទឹកជាច្រើនប្រើមកដាំចំណីឲ្យសត្វស៊ីអង្គការទទួលខុសត្រូវផ្នែកស្បៀងអាហារពិភពលោកអ្នកដែលសរសេរសភៅរបាយការណ៍គឺលោក Sethifer ក្នុងអត្ថបទស្ដីពីបញ្ហានៃការជ្រើសផលប៉ះពាល់បរិស្ថានរបស់សត្វធាតរយៈពេលយូររបរចិញ្ចឹមសត្វគឺជាអ្នកដៃដល់កាប់បំផ្លាញព្រៃឈើនៅព្រៃ Amazon មាន 70% បានក្លាយទៅជាកសិដ្ឋានចិញ្ចឹមសត្វរបរចិញ្ចឹមសត្វបានប្រើប្រាស់ស្បៀងសម្រាប់មនុស្សជាច្រើនស្បៀងដែលផលិតបានទូទាំងពិភពលោកប្រហែលពាក់កណ្ដាលប្រើសម្រាប់ចិញ្ចឹមសត្វក្រៅពីនោះមុខរបរចិញ្ចឹមសត្វក៏បានធ្វើឲ្យកខ្វក់ដល់ប្រភពទឹកដ៏ធំក្រន់តែសហរដ្ឋអាមេរិកជារៀងរាល់ឆ្នាំបានប្រើទឹកសម្រាប់ស្រោចស្រពលើដំណាំចំណីសម្រាប់សត្វធានប្រប្រាស់ទឹកសាប 85% នៃប្រភពទឹកសហរដ្ឋអាមេរិកបរិមាណកាកសំណល់របស់សត្វដែលបានបញ្ចេញមកប្រព័ន្ធអេកូឡូស៊ីក៏ពិបាកអាចច្រោះបានល្អអន្តររដ្ឋាភិបាលអង្គការសហជាតិប្រធានក្រុមផ្នែកបម្រែបម្រួលអាកាសធាតុបណ្ឌិតហាស៊ូរីបានថ្លែងថាបើគិតតាមផលិតផល1គីឡូក្រាមពោតត្រូវការទឹក900លីត្រអង្ករត្រូវការទឹក3000លីត្រសាច់មាន់ទៅការទឹក3900លីត្រសាច់ជ្រូកទៅការទឹក4900លីត្ររីឯសាច់គោទៅការទឹកកាន់តែខ្ពស់15500លីត្រមនិតចាំកូបាចំពោះអំបូស្វាឆាំផេស៊ីនិងគណិតកសាប់ផ្សេងៗខិតខំសិក្សាស្រាវជ្រាវជាង10ឆ្នាំមកហើយទទួលបានឈ្មោះល្បីក្នុងប្រមាណឆ្នាំមកនេះនៅក្នុងពិភពលោកទាំងមូលគាត់ខិតខំប្រឹងបង្កើតប្រព័ន្ធអេកូឡូស៊ីពេញលក្ខណៈមនុស្សបានយកផ្ទៃដីដ៏ធំធេងយកមកចិញ្ចឹមគោជ្រូកបង្កឲ្យមានការបំផ្លាញដល់បរិស្ថានតាមការពិតទៅផ្ទៃដីទាំងនេះអាចយកមកផលិតនៅប្រូតេអ៊ីនរុក្ខជាតិជាច្រើនបើជាផលិតប្រូតេអ៊ីនសត្វពិតជាខ្ជះខ្ជាយណាស់បើពួកយើងមកធ្វើការប្រៀបធៀបពីរប្រភេទការបរិភោគគឺជាធម្មពលវិញសាច់គោ170ក្រាមនិងអាហារដែលបានបង្ហាញខាងលើការខាណាឃ្យូមួយពេង
ទ្រាប់មួយពេញកាខណា 113.4 ក្រាមអង្ករ 226.8 ក្រាមមើលចំពោះអាហារទាំងពីរនេះដែលបានបង្កើតនៅឧស្ម័នកាបូនិកអាហារបាយបន្លែទាំងនេះបានបញ្ចេញឧស្ម័នកាបូនិក 181.2 ក្រាមចំពោះសាច់គោ 170 ក្រាមបញ្ចេញឧស្ម័នកាបូនិក 4.53 គីឡូក្រាមអាចនិយាយបានថាការលើ25ដងចុះតម្រុំយើងមិនទាន់និយាយដល់ការទន្ទ្រានពេលឈើធ្វើកសិដ្ឋានចិញ្ចឹមសត្វដូច្នេះប្រសិនបើអ្នកយកដំណើរការផលិតសាច់ទាំងមូលនឹងការចំណាយពិចារណាចូលទៅវាបានបញ្ចេញឧស្ម័នកាបូនិកជាច្រើនហើយនេះពួកយើងតែនិយាយថាកាត់បន្ថយការហូបសាច់អ្នកនឹងមានសុខភាពល្អហើយដែរក៏រត់តែមានសុខភាពល្អនៅលើពិភពលោកនេះពួកយើងបានចំណាយលើអាហារសាច់ច្រើនជ្រុលហើយតាមការគិតរបស់មន្ត្រីការពារបរិស្ថានផលិតសាច់1គីឡូក្រាមស្មើនឹងផលិត 36.4 គីឡូក្រាមនៃឧស្ម័នកាបូនិកបើគិតបន្តអ្នកបរិភោគសាច់មួយឆ្នាំដែលហេតុតែការបរិភោគផលិតនៅឧស្ម័នកាបូនិក 1,500 គីឡូក្រាមបរិភោគបន្លែគឺមានតែ430គីឡូក្រាមប៉ុណ្ណោះប្រសិនបើមួយថ្ងៃមិនហូបសាច់ក្នុងមួយអ្នកមួយថ្ងៃអាចកាត់បន្ថយឧស្ម័នកាបូនិក 3.2 គីឡូក្រាមតាមការប្រកាសបានធ្វើការប្រកាស10ចំណុចសំចៃធម្មពលកាត់បន្ថយឧស្ម័នកាបូនិកដោយកាត់បន្ថយការបើកម៉ាស៊ីនត្រជាក់បិទអំពូលភ្លើងប្រើនៅអំពូលភ្លើងសន្សំធម្មពលជ្រើសរើសប្រើនៅផលិតផលសន្សំធម្មពលដើរជិះកង់ឲ្យបានច្រើនឧស្សាហ៍ជិះឧបករណ៍ដឹកជញ្ជូនសាធារណៈនិងចូលរួមសកម្មភាពការពារបរិស្ថានផ្សេងៗបរិភោគបន្លែបានច្រើនកាត់បន្ថយហូបសាច់ប្រសិទ្ធភាពនៃកាយវិការទាំងនេះវាលើសពីការប៉ាន់ស្មានទៅទៀតអាចឃើញប្រសិទ្ធភាពយ៉ាងលឿនអត់មានការឧបទ្ទហេតុខាតដើមពួកយើងអាចដឹកនាំប្រជាជនឲ្យហូបមានសុខភាពល្អថែមទាំងសន្សំលុយកាក់កាន់តែច្រើនសន្សំលុយកាក់កាន់តែច្រើនថែមទាំងសន្សំធម្មពលថែមទាំងសំចៃការបញ្ចេញឧស្ម័នកាបូនិកនេះមិនត្រឹមតែចំណេញទាំងសងខាងទេគឺចំណេញទាំងគ្រប់ផ្នែកចំណេញទាំងសុខភាពខ្ញុំឥឡូវនេះមិនអាចនិយាយថាហូបបួសទាំងស្រុងទេក៏ប៉ុន្តែខ្ញុំក្នុង2ថ្ងៃគឺមានមួយថ្ងៃហូបបួសដូច្នេះហើយវិធីតែមួយគត់គឺរដ្ឋាភិបាលដឹកនាំដោយផ្ទាល់ប៉ុន្តែការសហការរបស់ប្រជាជនក៏សំខាន់ដែរឆ្នាំនេះខែ9ថ្ងៃទី1គណៈកម្មាធិការស្តីពីធាតុអាកាសនៃសភាសហភាពអឺរ៉ុបនៅពេលបើកអង្គប្រជុំស្តីពីទីដៅកាត់បន្ថយសីតុណ្ហភាពនៃធាតុអាកាសក៏បានទទួលស្គាល់របបចិញ្ចឹមសត្វបង្កមានបម្រែបម្រួលសីតុណ្ហភាពនៃភពផែនដីហេតុនេះហើយសភាសហភាពអឺរ៉ុបគាំទ្រនឹងការកាត់បន្ថយការផលិតអាហារសាច់គាំទ្រកាត់បន្ថយហូបសាច់ឬក៏បញ្ឈប់ការហូបសាច់ម្យ៉ាងផ្ដល់យោបល់ឲ្យកាត់បន្ថយកសិដ្ឋានចិញ្ចឹមសត្វហើយនឹងកាត់បន្ថយការបញ្ចេញជាតិមេតានខ្ញុំគឺ Michael Melinson អនុប្រធានសភាសហភាពអឺរ៉ុបខ្ញុំមកពីទីអង់គ្លេសខ្ញុំសូមគាំទ្រនៅប្រធានបទមួយនេះមួយថ្ងៃក្នុងមួយសប្តាហ៍មិនហូបសាច់តាំងកពិតទៅខ្ញុំខ្លួនឯងចាប់តាំងពីថ្ងៃមុនដល់ឯងមកគឺចាប់ដាក់ធ្វើអត់នេះហើយអង្គការសហជីវជាតិនិងអង្គការផ្សេងៗទៀតតែជំរុញអំនុទាំងឡាយមួយសប្តាហ៍យ៉ាងហោចណាស់មានមួយថ្ងៃមិនហូបសាច់ដូច្នេះហើយពួកយើងនឹងហើយហើយមិនគិតថាអ្នកធ្វើយ៉ាងណាក្នុងការកាត់បន្ថយបម្រែបម្រួលសេដ្ឋកិច្ចភពផែនដីឬក៏ដើម្បីសុខភាពរបស់ខ្លួនឯងតាំងកពិតហូបបួសកាត់បន្ថយហូបសាច់បាននិយាយចំពោះរាងកាយរបស់អ្នកគឺនាំមកនូវសុខភាពក្នុងពេលតែមួយក៏ដើម្បីតែពិភពផែនដីមានជីវិតបន្តទៀតក្នុងពេលតែមួយក៏ដើម្បីតែកាត់បន្ថយឧស្ម័នកាបូនិកឬក៏ភាពកខ្វក់នៃពិភពទឹកចំពោះសេដ្ឋកិច្ចនៃពិភពផែនដីទាំងមូលសុទ្ធតែអាចជួយបានទាំងអស់ដូច្នេះហើយប្រធានបទមួយនេះក៏បីទៅតែផ្សព្វផ្សាយក៏សង្ឃឹមថាពួកយើងនឹងខិតខំប្រឹងទាំងអស់គ្នា